សើរឥឡូវនេះអាដាមលោកជំទាវភ្ញៀវកិត្តិយសក៏ដូចជាគុណម្ចាស់គ្រប់ព្រះអង្គទូកបើកឆាកដែលលោកគ្រូបានជម្រាបជូនអំបញ្ញមិញបានចេញដំណើរមកហើយបាទទូកគូទី1នេះបាទតាមរូបភាពដែលបញ្ជាក់មកហើយក៏ផ្ដល់មកនៅមុខ monitor របស់យើងបាទគឺទូកចែវបាទទូកចែវរបស់យើងបាទគឺទូកអុំរបស់យើងអធិស្ឋានគឺជាគូបាទទំនងភាពបាទដូចតំណងចង្វានៃការចាក់បាទមើលទៅអធិស្ឋានអរគុណខាងបងបាទបានជម្រាបជូនណាបាទចម្ពូពេជ្រខ្សែទឹកខាងក្នុងពាក់ស្លាកលេខ70មកពីកោះរះបាទកោះរះលើបាទសង្កាត់កោះរះបាទឃុំកោះរះស្រុកលវីអែមជាមួយនឹងចិន្តាមនីមហាបវរធិបតីបាទមកពីវត្តពូលាស់ជ័យធំបាទសាច់កដាលអញ្ចឹងការអុំនេះគឺជាគូបើកឆាកកិត្តិយសដែលនឹងធ្វើការអុំបណ្ណាំងបងប្អូននៅមុខវេទិកានេះមើលឃើញឥឡូវមកនេះយើងចេញមកបាទចេញមកហើយបាទលំមកហើយបាទទិដ្ឋភាពបានចេញមកហើយអញ្ចឹងយើងមើលចុងចង្វានៃការចាក់អុំលោកគ្រូល្អណាស់បាទល្អណាស់បាទ អូនចិត្តឯងច្រឡំតាទូកចែវ បាទច្រឡំទូកចែវខ្ញុំមើលមិញបាទមើលទៅច្រឡំទូកចែវបាទការចាក់អុំ ខ្សែទឹកខាងក្រៅឯកសន្តានល្អទៅដោយអាវពណ៌សចុងចង្វាពណ៌សក្បាច់ក្បូរនោះទៅតាមប្រពៃណីរបស់ប្រជាជនកម្ពុជាយើងហាក់ដូចជាមានព្រៀបចំណែកឯខ្សែទឹកខាងក្នុងដែលមានឯកសន្តានអាវពណ៌លឿងចុងចង្វាពណ៌សល្អទៅដោយលបឿនក៏ប៉ុន្តែកំពុងតែបងចាញ់ឥឡូវនេះខ្សែទឹកក្រៅចាប់ឆ្លងយោងកងពាន់ទី1ហើយបាទយ៉ាងម៉េចហើយអូនចិត្តដូចជា បាទចាញ់មើលចេះទៅយើងមើលទៅដូចខ្សែទឹកខាងក្រៅដូចហាក់ដូចជាមានព្រៀបបន្តិចបន្តួច តែខ្សែទឹកខាងក្រៅមើលទៅវែង បាទយើងមើលចេះទៅបាទរៀងប្រឆាត់បណ្ដែតប្រឆាត់ណា ប្រឆាត់កាមេរ៉ាប្រឆាត់ បាទដល់ពេលឥឡូវនេះយើងឃើញថាចិត្តនឹងមកដល់ហើយនេះគៀកហើយ ប្រហែលគ្នា បាទប្រហែលគ្នាទេបាទចឹងបងប្អូនដែលជាចំណុះទូកបាទដែលជាគេហៅថាឃើញ idol របស់ខ្លួនមកហើយអញ្ចឹងយើងឃើញខ្សែទឹកខាងក្នុងចម្ពូពេជ្របាទឯកសន្តានពណ៌លឿងចុងចវាពណ៌សជាមួយនឹងឯកសន្តានបាទពណ៌សចុងចវាសខ្សែទឹកខាងក្រៅចិន្តាមនីមហាបវរធិបតីបាទល្អណាស់គូនេះ ឯកសន្តានរបស់វត្តណាំង បាទមួយទៀតយើងឃើញថា មែនទែនបាទ ការអុំបណ្ណាំងនេះចែកដាច់បាទខ្សែទឹកគ្នាល្អណាស់ បាទល្អណាស់ ក្នុងគឺមានខ្សែក្រៅបាទមានខ្សែនៅកណ្ដាល គណៈកម្មការរៀបចំបាទវត្តជ័យរៀងសីមិនធម្មតាទេណាបាទរៀបចំនេះខ្នាតជាតិខ្នាតជាតិក៏មិនអាចដាក់ខ្សែបដោយចឹងដែរបាទ បាទ នៅតែខ្មែរបាទគឺធ្វើនៅប៉ុណ្នេះឡើយទេចាំមើលមើល ខាងក្រៅមានព្រៀបជាងតិចតួចទេ ចម្ពូពេជ្រអើយថែមលបឿនមើលចម្ពូពេជ្រ អូមកដល់មុខលាជ័យ ចម្ពូពេជ្រថែមលបឿនមើលមនីបាទណាមនីបាទ ចាំមើលល្អមែនតើគូនេះ ពាក់ដល់ខ្សែព្រាត់អើយថែមមើល ចាំមើល អាយ៉ាមកលេងគ្នាបាទមកលេងបាទមើលទៅខ្ញុំដូចជាមិនហ៊ានប្រកាសទេ អត់ទេខ្សែទឹកក្នុងហើយមិញនេះ អូអញ្ចឹងហ៎ បាទក្នុងហើយ ខ្ញុំចង់ឲ្យលោកចិត្តឯងហ្នឹងអ្នកបញ្ជាក់ហ្នឹងខ្ញុំបញ្ជាក់ទៅខ្លាចចវាពីក្រោយបាទមិញហ្នឹងគេហៅ